ប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីមុននឹងឈានចូលទៅដល់ការវិភាគព័ត៌មាននេះខ្ញុំបាទក៏សូមអញ្ជើញប្រិយមិត្តជួបជាមួយនឹងលោកហ៊ុនសុភ័ក្រមួយផ្លែទៅសិនដើម្បីនឹងរាយការណ៍ពីស្ថានភាពចរាចរណ៍ក្នុងរាជធានីភ្នំពេញបាទនេះគឺជាស្ថានភាពចរាចរណ៍នៅក្នុងផ្លូវសំខាន់នៅក្នុងរាជធានីភ្នំពេញយើងឃើញថាការធ្វើចរាចរណ៍នៅលើស្ពានអាកាសបាទដល់គឺឃើញថាមិនទៅមានការធ្វើចរាចរណ៍ច្រើនទេហើយចំណែកផ្សារស៊ីដនីនៅវិញគឺការធ្វើចរាចរណ៍ក៏មិនមានចំនួនច្រើនដែររង្វល់មូលកម្មករស៊ីដនីគឺឃើញថាការធ្វើចរាចរណ៍ក៏មានសភាពធម្មតាដោយឡែកយើងឃើញថារង្វង់មូលចំចៅគឺការធ្វើចរាចរណ៍យើងច្រើនបន្តិចក៏ប៉ុន្តែមិនមានការកកស្ទះចរាចរណ៍ទេបាទសូមអរគុណចំពោះការតាមបានទស្សនានៃការបង្ហាញជូនអំពីស្ថានភាពចរាចរណ៍ដែល CNC តែងតែបង្ហាញជូនដើម្បីជាប្រយោជន៍មួយដល់ប្រជាពលរដ្ឋសម្រាប់មុនពេលធ្វើការងារឬបំពេញភារកិច្ចអ្វីមួយយើងឃើញនៅតាំងចក់ទទួលនៅឯគេហដ្ឋាននោះគឺអាចបញ្ជាចរាចរណ៍កន្លែងណាមួយប្រសិនបើចំណុចដែលខ្ញុំបានបង្ហាញជូនមានការកកស្ទះចរាចរណ៍បាទនៅក្នុងវគ្គវិភាគព័ត៌មាននេះតើយើងគួរថាមានព័ត៌មានអ្វីដើម្បីវិភាគទេលោកថាដើម្បីជាចំណាំអារម្មណ៍ដែរជាលោកសុភ័ក្រតើតើនឹងបញ្ហានេះគឺថាពីកម្មវិធីរបស់យើងគិតថាដោយសារមានប្រិយមិត្តជនកម្ពុជាវិញយើងលោកក៏ចូលចិត្តតាមដានអ្វីដែលព័ត៌មានអន្តរជាតិដែលជាពិសេសគឺតាក់ទងទៅនឹងការនៃរឿង Edward Snowden ម្ដងដូច្នេះកម្មវិធីរបស់យើងក៏មិនទាន់តែទៅនៅឆ្ងាយពីបញ្ហាដែរយើងឆ្លៀតតាមដានក៏ដូចជាស្រាវជ្រាវដើម្បីយកមកនៅអ្វីដែលជាព័ត៌មានសំខាន់ដែលតាក់ទងទៅនឹងព្រឹត្តិការណ៍ថ្មីរបស់ Edward Snowden ហ្នឹងបាទយើងឃើញថាឥឡូវពេលបច្ចុប្បន្ននេះគឺថាករណីរបស់ Edward Snowden នេះវាអាចคล้ายទៅជារឿងមួយក៏ក្តៅកគុកដែរដែលវាពាក់ព័ន្ធទៅនឹងហៅថាទំនាក់ទំនងរបស់សហរដ្ឋអាមេរិកជាមួយនឹងសហព័ន្ធរុស្ស៊ីបាទព្រោះយើងឃើញថាក្នុងរយៈពេលប្រហែលថ្ងៃនេះលោកប្រធានាធិបតី Vladimir Putin នេះលោកហាក់ដូចជាចេញប្រតិកម្មមួយលោកហាក់ដូចជាហៅថាវាមានភាពរលរៀលដូចថាលោកមិនសប្បាយចិត្តនឹងវត្តមានរបស់អ្វីដែលជាគេហៅថាEdward Snowden នៅក្នុងប្រទេសរុស្ស៊ីទេហើយលោកក៏មិនសប្បាយចិត្តទៅនឹងអ្វីដែលជាប្រតិកម្មរបស់សហរដ្ឋអាមេរិកដែរដូច្នេះយើងឃើញថាឥឡូវនេះគឺថាអ្នកនាំពាក្យសហរដ្ឋអាមេរិកនេះគឺថាបានធ្វើការសន្តិភាពខ្សែមួយដោយទទូចគឺថាគេចាប់បាច់គេត្រូវការនាំខ្លួនរបស់ Edward Snowden ត្រឡប់មកកាន់សហរដ្ឋអាមេរិកវិញរហូតដល់លោកអ្នកនាំពាក្យរបស់សេតវិមាននេះក៏ដោយក៏លោកបានធ្វើការអំពាវនាវសុំឲ្យគេថា Edward Snowden នោះត្រូវតែវិលត្រឡប់មកដើម្បីទទួលទោសទទួលនៅការចោទប្រកាន់ដែលយើងមើលឃើញថានៅពេលដែលលោកត្រឡប់មកវិញអាចប្រឈមមុខនឹងជាប់ពន្ធនាគាររហូតដល់ទៅ10ឆ្នាំជាងឯណោះបាទនេះបើសិនជារកឃើញថាលោកប្រកាសជាមានកំហុសមែនប៉ុន្តែយើងឃើញថាអ្វីដែល Edward Snowden កំពុងតែព្យាយាមធ្វើដើម្បីគេចខ្លួនពីការតាមប្រមាញ់នេះគឺថាលោកបានជួបជាមួយនឹងភ្នាក់ងាររបស់គេហៅថាក្រុមគេថាសម្ព័ន្ធ WikiLeaks ដែលគឺជាគេហទំព័រមួយដែលជួបធ្លាប់របស់លោក Julian Assange ដែលកំពុងតែជាប់គាត់នៅក្នុងទូតរបស់អេក្វាដ័រក្នុងប្រទេសអង់គ្លេសបច្ចុប្បន្ននេះបាទហើយសិតទៅជាអ្នកបញ្ចេញការសម្ងាត់របស់សហរដ្ឋអាមេរិកហ្នឹងបាទហើយនឹងមានជាមួយនឹងគេថាមន្ត្រីគេហៅថាអ្នកច្បាប់ក៏ដូចជាគេថាតាក់ទងទៅបញ្ហាខាងអន្តោប្រវេសន៍របស់រុស្ស៊ីហ្នឹងគេថាឥឡូវគេកំពុងតែមានការប្រឹងប្រែងដើម្បីធ្វើទៅណាជួយគេថារកវិធីសាស្ត្រយ៉ាងម៉េចដើម្បីឲ្យ Edward Snowden ហ្នឹងបានចេញផុតពីគេថាទឹកដីរបស់រុស្ស៊ីជាពិសេសលើអាកាសយានដ្ឋានទីក្រុងម៉ូស្គូនោះដោយសុវត្ថិភាពទៅតាមកន្លែងណាមួយដែល Edward Snowden គាត់ចង់ទៅដូច្នេះគួររំលឹកផងដែរយើងថាក្នុងចំណោមប្រទេសទាំងអស់លើពិភពលោកគឺថា Edward Snowden ហ្នឹងគាត់បានសុំសិទ្ធិជ្រកកោនទៅកាន់ប្រទេសជាច្រើនបែបជាជិត30ប្រទេសហើយប៉ុន្តែយើងឃើញថានៅគ្រប់ទ្វីបទាំងអស់ទាំងអឺរ៉ុបអាស៊ីអាមេរិកអាហ្វ្រិកអីជាដើមហ្នឹងគឺថាពុំមានប្រទេសណាហ៊ានគេថាចង់ប្រឈមមុខទៅនឹងសហរដ្ឋអាមេរិកឬក៏គេថាអាចនឹងផ្ដល់នៅគេហៅថាជាការជ្រកកោនផ្នែកនយោបាយនោះទេប៉ុន្តែនាពេលថ្មីនេះដោយសារតែមានកំហឹងទៅលើគេហៅថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួននៅអឺរ៉ុបនោះគឺយើងឃើញថាប្រទេស3នៅទ្វីបអាមេរិកឡាទីននោះបានធ្វើការសម្រេចចិត្តទៅថាប្រទេសទៅដីអ្នកដឹកនាំរបស់ប្រទេសអង្គសម្រេចចិត្តគឺថាផ្ដល់នូវសិទ្ធិជ្រកកោនឲ្យ Edward Snowden បាទដូច្នេះឥឡូវយើងឃើញថាប្រទេសទាំង3នៅអាមេរិកឡាទីននោះមានប្រទេសនីការ៉ាហ្គាមានប្រទេសវេណេស៊ុយអេឡាហើយនិងប្រទេសបូលីវីនេះដែលយើងរំលឹកឡើងវិញថាបូលីវីនេះលោកប្រធានាធិបតី Morales ពេលដែលគាត់មានបេសកកម្មត្រូវមានមកការប្រជុំកំពូលនៅប្រទេសរុស្ស៊ីនោះពេលដែលយន្តហោះគាត់ត្រឡប់ទៅវិញនោះធ្វើឲ្យសហរដ្ឋអាមេរិកមានការសង្ស័យគឺក៏បាន
នេះអប្រាប់សម្ព័ន្ធរបស់ខ្លួនដែលមានអ៊ីតាលីប៉ូទុយហ្គាល់បារាំងអង់គ្លេសគឺអត់ឲ្យគេថាយន្តហោះរបស់លោកប្រធានសម្ដេចប៊ុលមានឆ្លងកាត់ដែនអាកាសរបស់ប្រទេសទេដែលធ្វើឲ្យគេថាមានការខឹងសម្បានឹងប្រតិកម្មការទូតពីខ្លាំងពីចំពោះប្រទេសអស់នោះដូច្នេះលោកសុភ័ក្រក៏បានប្រកាសជាបានជឿពីបញ្ហានេះដែរប៉ុន្តែឥឡូវយើងសួរថាតើការវិវត្តថ្មីនេះពេលនេះយ៉ាងម៉េចយើងឃើញថា Edward Snowden គាត់ជាអ្នកម្នាក់ដែលធ្វើការជាមួយនឹង CIA ធ្វើការជាមួយនឹងថាអង្គការសន្តិសុខអន្តរជាតិរបស់អាមេរិកដូចជាប្រកាសជាដឹងអ្វីដែលជាតាក់ទិកជាល្បិចក្នុងការធ្វើការចារកម្មតាមប្រមាញ់ការតាមចាប់ពេលមួយគាត់ក៏ប្រកែកដែរមិនខុសពីអូស្មាប៊ីនឡាដិនដែលធ្លាប់អូស្មាប៊ីនឡាដិនមុនពេលដែលគាត់ស្លាប់គាត់ក៏ធ្លាប់ធ្វើការងារបម្រើឲ្យ CIA ដែរព្រោះការចំនួនដែលរុស្ស៊ីគាត់ចូលទៅអាហ្វហ្គានីស្ថាននោះគឺថាការចំនួននោះអាមេរិកគាត់ក៏ចង់រុញរុស្ស៊ីចេញពីអាហ្វហ្គានីស្ថានពេលនោះគឺថាអូស្មាប៊ីនឡាដិនដែលមកពីប្រទេសអារ៉ាប៊ីសាអូឌីតត្រូវបានអានេះយើងបើកវងកញ្ចក់តិចត្រូវបាន CIA ទៅបង្រៀនពីតាក់ទិកទាំងអស់ដើម្បីគេថាធ្វើការដឹកនាំក្រុមរបស់គេមួយចាស់ឲ្យឌីនគេនឹងគេដេញរុស្ស៊ីចេញប៉ុន្តែបន្ទាប់ពីអូស្មាប៊ីនឡាដិនគាត់ឃើញថាអាមេរិកនេះកំណត់អដែរគាត់យកអាតាក់ទិកនោះមកប្រឆាំងមកអាមេរិកវិញយើងឃើញថាប្រមាណឆ្នាំបាទអាមេរិកតាមមកគាត់ឃើញជាង10ឆ្នាំបាទដូច្នេះចំណែករឿងនេះវិញគឺថានេះក៏មិនជារឿងធម្មតាដែរដែលយើងចង់ឲ្យប្រិមត្តជន លោកតាមដានមើលគឺថា Edward Snowden នេះក៏ជាមនុស្សដែលមានគឺថាគាត់មានគឺថាចំណេះដឹងថាបើពាក្យមួយថាមានបទជំនាញខាងអ្វីដែលជាបទចលកម្មខ្លាំងណាស់ដូចជាគាត់នឹងយើងមើលឃើញថាតើសហរដ្ឋអាមេរិកអាចចាប់គាត់បានដោយរបៀបណាព្រោះឃើញយើងឃើញថាឥឡូវនេះបើតាមព័ត៌មានដែលយើងបានទទួលគឺថាអាមេរិកកំពុងតែរៀបចំគឺថាគ្រប់បែបយ៉ាងទាំងអស់គ្រប់វិធីទាំងអស់តាមប្រព័ន្ធចារកម្មតាមអីផ្លូវទឹកគោកសមុទ្រគឺថាឲ្យទៅអ៊ីវ៉ាត់ Snowden ចេញគឺថាគេនឹងចាប់បាទប៉ុន្តែយើងឃើញថាអ៊ីវ៉ាត់ Snowden ដែលស្នាក់នៅពេលនេះគាត់ក៏កំពុងតែមានល្បិចគាត់សិក្សាពីអ្វីគេថាច្រកណាដែលគាត់អាចចេញពីរុស្ស៊ីទៅបានហើយធ្វើម៉េចឲ្យគាត់មានសុវត្ថិភាពបានទៅដល់គេថាទឹកដីរបស់អាមេរិកឡាទីនដែលផ្ដល់សិទ្ធិជ្រកកោនឲ្យគាត់ដូច្នេះយើងឃើញថាវាជាការប្រឈមមួយហើយយើងការក្នុងនោះក៏មានការជួយសម្រួលជួយអន្តរាគមន៍ពីគេថាមិនមែនជាប្រទេសជាអង្គការស្ថាប័នមួយចំនួនដែលលោកមិនពេញចិត្តទៅនឹងអ្វីដែលជានយោបាយគឺថាការបោះទានរបស់សហរដ្ឋអាមេរិកក្នុងការប្រើប្រាស់នៅអ្វីដែលការរំលោភទៅលើសិទ្ធិសេរីភាពព្រោះយើងឃើញប្រទេសខ្លះលោកក៏បានផ្ដល់ថាបីជារហស្សនាមថាឲ្យអ៊ីវ៉ាត់ Snowden ថាជាវរៈបរិសដែរហើយយើងឃើញថារហូតដល់មានការស្នើថាបំរុងនឹងស្នើអ៊ីវ៉ាត់ Snowden នឹងអាចខ្លាយទៅជាជ័យលាភីរបស់ពានរង្វាន់ Nobel ទៀតចំពោះអ្នកដែលគេស្រឡាញ់ដែលគេមិនពេញចិត្តនៅនយោបាយរបស់សហរដ្ឋអាមេរិកក្នុងបញ្ហានេះដូច្នេះយើងឃើញថាឥឡូវនេះយើងចាំមើលតើការប្រឈមព្រោះសម្រាប់លោកប្រទេសរុស្ស៊ីលោកប្រធានាធិបតីពូទីនគឺលោកមិនពេញចិត្តទេព្រោះលោកបានមានតកម្មកុសចង់ឲ្យតែអ៊ីវ៉ាត់ Snowden នោះចេញផុតទេសឹងថាយកដោយតាមម្ចាស់ផ្ទះយកវាទឹះទាល់វាទិញគាត់មែនទេហើយយើងចាំមើលតើសហរដ្ឋអាមេរិកលោកមានសមត្ថភាពចាប់អ៊ីវ៉ាត់ Snowden បានទេហើយតើអ៊ីវ៉ាត់ Snowden នេះតើលោកមានសមត្ថភាពគេចផុតពីការតាមប្រមាញ់របស់គេសហរដ្ឋអាមេរិកដែរយ៉ាងណាហើយយើងចាំមើលឥទ្ធិពលនេះហើយបើសិនជាមានព័ត៌មានអីការវិវត្តបែបណាទៀតតាក់ទងនឹងបញ្ហាអ៊ីវ៉ាត់ Snowden នេះគឺថាយើងក៏មិនទៅណាឆ្ងាយដែរយើងព្យាយាមតាមដានរឿងនេះហើយយើងយកមកជម្រាបជូនប្រិយមិត្តទស្សនិកជនថាតើដល់ទីបញ្ចប់នោះតើអ៊ីវ៉ាត់ Snowden គេចផុតបានទៅជ្រកកោនដោយសុវត្ថិភាពទេឬក៏អ៊ីវ៉ាត់ Snowden ត្រូវបានតែសហរដ្ឋអាមេរិកនាំយកទៅធ្វើការកាត់ទោសក្នុងប្រទេសរបស់គេព្រោះរឿងមួយដែលគួរបញ្ជាក់គឺថាអ៊ីវ៉ាត់ Snowden នៅមានរឿងអាកំបាំងច្រើនទៀតដែលធ្វើឲ្យសហរដ្ឋអាមេរិកជឿក្បាលបាទសូមអរគុណបាទប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីអ្វីដែលជាការវិភាគព័ត៌មានតាក់ទងទៅនឹងករណីរបស់ Edward Snowden ដែលអ្នកបញ្ចេញការសម្ងាត់របស់សហរដ្ឋអាមេរិកនេះគេថាក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរប៉ុន្តែសូមប្រិយមិត្តនិងទូទាំងជនលោកមេត្តាកំទាន់អញ្ជើញទៅណាសូមរងចាំតាមដានទស្សនានៅសភាអ៊ីនធឺណិតវគ្គទី2ដែលមានលោកនាយកសំចៃយ៉ាងនិងកញ្ញាឋានៈជាអ្នកធ្វើសេចក្តីរាយការណ៍ក្នុងពេលនេះក្នុងវគ្គសភាអ៊ីនធឺណិតវគ្គទី1នេះខ្ញុំបាទទាំងពីររូបក៏សូមធ្វើការញ៉ាំជម្រាបលា